ចាសម្រាប់បងបងដែលគាត់តម្រូវការចង់រក ផេម៉ាស៊ីនវាយ cream វាយពងមាន់ឬក៏វាយមួយចំណេះអីឥឡូវខាងយើងមានចូលស្តុកមកណាបងជាប្រេរស្តង់ដារបស់សិង្ហបុរីចំពោះកម្លាំងវ៉ាត់យើងមានទៅដល់800វ៉ាត់ដល់បងហើយខាងយើងក៏មានជាការធានាជូនបងរយៈពេល6ខែផងដែរចឹងបើសិនជាមានចំណាប់អារម្មណ៍អីអាចមើលក្នុងការ live វីដេអូបងផ្ទាល់ហើយក្នុងមួយឈុតវាគឺយើងមានតួម៉ាស៊ីនជូនបងមួយហើយនឹងដងវាយជាប្រភេទ cream វាយចំណេះនិងពងមាន់ជូនបងទៅជាឈុតបែបហ្នឹងតែម្ដងណាបងហើយក៏មានជាជើងទ្រជូនបងថែមទៀតគឺងាយស្រួលខ្លាំងមែនតើចឹងបើសិនជាមានចំណាប់អារម្មណ៍ចង់ទិញយកទៅប្រើប្រាស់ឬក៏បងបងជាអាជីវករគាត់ចង់ទិញយកទៅលក់បន្តអីអាចទាក់ទងមកខាងអ្នកលក់ផ្ទាល់តាមរយៈ Facebook Page ឬក៏លេខ Telegram ដែលយើង pin ជូនខាងលើបានឬក៏ចង់អញ្ជើញមកដល់ទីតាំងខាងប្អូនផ្ទាល់ក៏បានដែរចំពោះទីតាំងខាងយើងគឺនៅផ្សារស្ទឹងមានជ័យចាស់បងចូលតាមផ្សារ MC Park នឹងប្រហែលជា50ម៉ែត្រទេ BC Store យើងគឺនៅខាងស្ដាំដៃតែម្ដងណាបងអរគុណច្រើនជំរាបលាចាសម្រាប់បងបងដែលគាត់តម្រូវការចង់រក ផេម៉ាស៊ីនវាយ cream វាយពងមាន់ឬក៏វាយមួយចំណេះអីឥឡូវខាងយើងមានចូលស្តុកមកណាបងជាប្រេរស្តង់ដារបស់សិង្ហបុរីចំពោះកម្លាំងវ៉ាត់យើងមានទៅដល់800វ៉ាត់ដល់បងហើយខាងយើងក៏មានជាការធានាជូនបងរយៈពេល6ខែផងដែរចឹងបើសិនជាមានចំណាប់អារម្មណ៍អីអាចមើលក្នុងការ live វីដេអូបងផ្ទាល់ហើយក្នុងមួយឈុតវាគឺយើងមានតួម៉ាស៊ីនជូនបងមួយហើយនឹងដងវាយជាប្រភេទ cream វាយចំណេះនិងពងមាន់ជូនបងទៅជាឈុតបែបហ្នឹងតែម្ដងណាបងហើយក៏មានជាជើងទ្រជូនបងថែមទៀតគឺងាយស្រួលខ្លាំងមែនតើចឹងបើសិនជាមានចំណាប់អារម្មណ៍ចង់ទិញយកទៅប្រើប្រាស់ឬក៏បងបងជាអាជីវករគាត់ចង់ទិញយកទៅលក់បន្តអីអាចទាក់ទងមកខាងអ្នកលក់ផ្ទាល់តាមរយៈ Facebook Page ឬក៏លេខ Telegram ដែលយើង pin ជូនខាងលើបានឬក៏ចង់អញ្ជើញមកដល់ទីតាំង